េព្រោះពីបាតុភូតសូរ្យគ្រាសនឹងចន្ទគ្រាសមួយបាតុភូតសូរ្យគ្រាសគឺជាបាតុភូតដែលកើតឡើងនៅពេលដែលព្រះចន្ទស្ថិតនៅចំណុះរវាងព្រះអាទិត្យនិងផែនដីនៅពេលនោះគឺស្រមោលរបស់ព្រះចន្ទបានគ្របដណ្ដប់ត្រង់ផ្នែកណាមួយនៃផ្ទៃផែនដីក្នុងរយៈពេលខ្លីដោយសារតែព្រះចន្ទមានទំហំតូចជាងភពផែនដី2បាតុភូតចន្ទគ្រាសគឺជាបាតុភូតដែលភពផែនដីស្ថិតនៅចន្លោះរវាងព្រះអាទិត្យនិងព្រះចន្ទពេលនោះស្រមោលរបស់ផែនដីបានគ្របដណ្ដប់យ៉ាងសន្សឹមសន្ធឹងលើផ្ទៃព្រះចន្ទទាំងមូលដោយសារតែផែនដីមានទំហំធំជាងព្រះចន្ទ